សួស្តីបងប្អូនទាំងគ្នាឥឡូវនេះគឺខ្ញុំមកម្ដងទៀតនេះគឺជាស្ថានភាពនៅខាងភូមិប្រៃតូចដូចជាឃុំតលេបិទស្រុកត្បូងឃ្មុំក៏ដូចជាកញ្ជ្រោនៃទឹកដីត្បូងឃ្មុំហើយថ្ងៃនេះគឺស្ថានភាពទឹកឡើងដល់ចិត្តប៉មស្ពាននៃស្ពានគីសូណាយើងហើយកន្លែងដែលខ្ញុំឈរនេះកាលពីម្សិលមិញទឹកអត់ត្រូវបានលិចទេថ្ងៃនេះគឺត្រូវបានលិចខ្លាំងហើយនេះគឺជាស្ថានភាពដែលបងប្អូនប្រជាពលរដ្ឋត្រូវបានធៀមទូកធៀមលក្ខណៈដើម្បីជំនះទៅរកទីទួលសុវត្ថិភាពក៏ដូចតែជំនះមន់គោក្របីរបស់ពួកគាត់ដើម្បីទៅរកកន្លែងដែលមានសុវត្ថិភាពពីទឹកជំនន់ហើយស្ថានភាពទឹកថ្ងៃនេះគឺនៅតែបន្តហក់ឡើងរហូតទៅដល់ 0.22 សង់ទីម៉ែត្រឯណោះបើប្រៀបធៀបនឹងកាលពីម្សិលមិញទឹកឡើងតិចជាងម្សិលមិញថ្ងៃនេះគឺឡើងតិចហើយកន្លែងដែលខ្ញុំឈរពីកន្លែងដើររហូតមកហ្នឹងដល់កន្លែងប៉មហ្នឹងមានន័យការពីម្សិលមិញហ្នឹងកន្លែងដែលខ្ញុំឈរកំពុងតែឈរហ្នឹងគឺអត់តន់លិចទេប៉ុន្តែថ្ងៃនេះត្រូវបានលិចទៅដល់កន្លែងប៉មមកហើយតែគាត់ហាក់ប៉ុន្តែកន្លែងដែលខ្ញុំឈរកាលពីម្សិលមិញប្រហែលជាត្រឹមចង្កេះបងប្អូននៅមុខនោះហើយស្ថានភាពទឹកនៅតែបន្តហក់ឡើងជារៀងរាល់ថ្ងៃគ្រាន់តែថ្ងៃនេះឡើងតិចជាងកាលពីម្សិលមិញហើយដូចបានបញ្ជាក់ផងដែរហើយខ្ញុំនឹងធ្វើព័ត៌មានអាប់ដេតបន្ថែមតាក់ទងនឹងកន្លែងគ្រោះទឹកជំនន់ដែលជន់ឡើងលិចហើយទីតំបន់នេះគឺខ្ញុំបានឡាយពីម្សិលមិញហើយតែគាត់ចង់ដឹងថាស្ថានភាពថ្ងៃនេះគឺនៅតែបន្តហក់ឡើងខ្លាំងហើយលោកតាគាត់បានយកទូកយកអីដើម្បីគាត់ថាផ្ទះគាត់នៅនោះនៅក្នុងនៅជ្រៅនៅអីអញ្ចឹងពួកគាត់បានយកទូកយកអីដើម្បីចល័តទៅរកទីទួលសុវត្ថិភាពដើម្បីដឹកសម្ភារៈរបស់ពួកគាត់កងសួរមួយមកកងទឹកឡើងខ្លាំងហើយកងមួយថ្ងៃហ្នឹងឡើងយប់សើមិញខ្លាំងឡើងសើមិញខ្លាំងណាហើយថ្ងៃហ្នឹងនៅឡើងទៀតដែរនៅឡើងតែឡើងពីទឹកទៅជាងសើមិញណាហើយចាស់អ៊ំអត់តែកងមានប៉ះពណ៌អីខ្លះដែរមានអត់អីទេណាលិចដែរតែអត់អីទេណាបាទមិនតន់ជ្រៅទេអ៊ំនៅខ្ពស់ជាងគេឯងនៅលើគេបាទវាអត់តន់លិចដល់បាតផ្ទះអត់តន់ដល់បាតផ្ទះហើយបើលិចខ្លាំងត្រូវទៅណាទៅអ៊ំនៅលើផ្ទះចុះអ្នកនៅខាងក្រោមត្រូវណាទីទួលសុវត្ថិភាពនៅខាងក្រោយនេះហើយបទឹកនៅតែបន្តហក់ឡើងឆ្នាំហ្នឹងមើលទៅប្លែកទេអ៊ំប្លែកថងមិនទឹកឡើងលឿនបាទហើយមើលតំណាំមើលអីអត់ទាន់ប៉ះពាល់អីខ្លាំងណាបាទកងម៉ូតូឡានទៅកើតទេលេងកើតអីលេងណាបាទអរគុណណាកងបាទបញ្ជាក់ផងដែរថាម៉ូតូឡានទៅលេងបានតែម្សិលមិញអាចទៅបានតែថ្ងៃនេះទៅលេងបានហើយដោយសារតែទឹកឡើងខ្លាំងកន្លែងដែលខ្ញុំឈរគឺមិនទាន់លិចទេកាលពីម្សិលមិញតែឥឡូវត្រូវបានលិចហើយដោយបងប្អូនឃើញស្រាប់ថានេះគឺជាក្រុមផ្ទះបងប្អូនប្រជាពលរដ្ឋដែលគាត់ត្រូវបានទឹកជំនន់ជន់លិចមកអញ្ចឹងគាត់ត្រូវជំនះអ្វីដែលអាចជំនះបានគឺផ្ទះគាត់ខ្ពស់គឺត្រូវលើផ្ទះតែបើផ្ទះទាបដូចបងប្អូនប្រជាពលរដ្ឋដែលនៅខាងអាកាសធំបាទអាកាសធំគឺពួកគាត់នឹងរកទីទួលសុវត្ថិភាពបាទកងស្គាល់ហើយតាលោកតាក៏ប្រាប់ថាទីទួលសុវត្ថិភាពនៅកន្លែងខាងស្ដាំដៃនេះហើយនេះគឺជាទស្សនវិជ្ជារួមដែលខ្ញុំបង្ហាញម្ដងទៀតនៅកន្លែងភូមិប្រៃតូចដែលស្ថិតនៅខាងទឹកដីឃុំតលេបិទឬដូចជាឃុំចរោហើយយើងមើលទស្សនវិជ្ជារួមដែលបងប្អូនគាត់កន្លែងហ្នឹងជ្រៅអញ្ចឹងគាត់ត្រូវដើរទូសម្ភារៈដើម្បីយកសម្ភារៈរបស់ពួកគាត់ទៅទីទួលសុវត្ថិភាពហើយនេះខ្ញុំចង់បង្ហាញថាកន្លែងទីទួលសុវត្ថិភាពរបស់ខាងនៅភូមិប្រៃតូចក៏ដូចជាឃុំចរោហ្នឹងគឺនៅកន្លែងនេះកន្លែងហ្នឹងគឺនៅខាងស្ដាំដៃដែលខ្ញុំឈរឡាយហ្នឹងអញ្ចឹងទឹកជំនន់ជន់លិចជារៀងរាល់ឆ្នាំនៅរដូវទឹកជន់តែងតែមានទីទួលសុវត្ថិភាពដែលអាជ្ញាធររៀបចំដើម្បីជំនះបងប្អូនប្រជាពលរដ្ឋទៅរកទីទួលសុវត្ថិភាពនៃគ្រោះទឹកជំនន់នៃជន់ឡើងលិចរបស់ផ្ទះពួកគាត់ហើយក៏មានកាយក្រហមចុះជួយជាបន្តផងដែរនៅពេលដែលបងប្អូនរងគ្រោះដោយសារទឹកជំនន់ហើយខ្ញុំនឹងបង្ហាញបន្ថែមទៀតទៅមុខកន្លែងដែលខ្ញុំឈរកាលពីម្សិលមិញចង់ដឹងថាកម្ពស់នៃជម្រៅទឹកវាជ្រៅប៉ុណ្ណាដើម្បីឲ្យបងប្អូនបានដឹងកាលពីម្សិលមិញកន្លែងដែលខ្ញុំឈរហ្នឹងក៏អត់តន់លិចទេហើយបើបងប្អូនមើលជាក់ស្ដែងទៅមុខទៀតអ្នកដែលដើរគាត់ជិតត្រឹមចង្កេះហើយមានន័យថាវាលើជង្គង់ទៀតអញ្ចឹង
ទិដ្ឋភាពជារួមនៅតំបន់នេះគឺជ្រៅមែនតើជ្រៅទឹកយើងមិនអាចស្មានដល់វាឡើងលឿនដូចលោកអ៊ំក៏បានបញ្ជាក់ថាបញ្ជាក់ផងដែរថាទឹកឡើងនៅតែបន្តឡើងជារៀងរាល់ថ្ងៃគ្រាន់តែថ្ងៃនេះឡើងតិចជាងកាលពីម្សិលមិញឡើងខ្លាំងហើយឡើងលឿនហើយគាត់ឆ្ងល់ដែរថាទឹកឡើងតែម្ដងពីរដងគឺស្រក់វិញហើយតែឆ្នាំនេះប្លែកឡើង3ដងឡើងស្រក់តែប្រហែលថ្ងៃនេះគឺលឿនមែនតើហើយនេះគឺបងប្អូនប្រជាពលរដ្ឋហើយយើងមើលទៅទឹកគឺនៅដល់ធំចកេះហើយធំចកេះបោះអ្នកភូមិដែលរស់នៅទីនេះគាត់ចូលចិត្តលេងសវាយនៅទឹកហើយសូមប្រុងប្រយ័ត្នទាំងអស់គ្នាដូចខ្ញុំបានបញ្ជាក់ដែរថាវាងាយនឹងរងគ្រោះដោយទឹកជំនន់នៃនេះអញ្ចឹងសូមមានការប្រុងប្រយ័ត្នចំពោះក្មេងៗដែលមានត្រូវមានអាវពោងត្រូវមានអីហើយជ្រៅមែនតើខ្ញុំដើរមកវាទៅហើយទៅគៀកតិចទៅផ្ទះគាត់អត់អីទេអ៊ំនៅរៀងខ្ពស់បន្តិចអញ្ចឹងក៏អត់បានលិចទេតែផ្ទះហូរខ្លាំងបងប្អូនហូរខ្លាំងខ្ញុំដើរឡើងប៉ៅហើយយើងមើលជាក់ស្ដែងការពីម្សិលមិញខ្ញុំដើរទៅនេះគឺនៅក្រោមជង្គង់ឡើយទេតែឥឡូវនេះចិត្តធំចកេះហើយមានន័យថាមើលទៅការដើររបស់ពួកគាត់ទៅយើងឃើញហើយជាក់ស្ដែងថាទឹកវានៅខ្ពស់ទឹកវាជ្រៅមកដល់តំបន់នេះជ្រៅមែនតើបើយើងដើរទៅមុខទៀតវាទៅជ្រៅដូចខ្ញុំបានបញ្ជាក់ថាបើសិនជាយើងមើលទៅលើស្ថានភាពទឹកហូរបើសិនជាគ្មានផ្ទះគ្មានដើមឈើនៅខាងក្រោយទេកម្លាំងទឹកហូរគឺហូរខ្លាំងមែនតើប៉ុន្តែដោយសារតែមានផ្ទះមានដើមឈើនៅខាងក្រោយវាបានទប់អញ្ចឹងវាធ្វើឲ្យកម្លាំងទឹកហូរវាមកតិចទៅបុកជាមួយដើមឈើអញ្ចឹងហើយយើងមើលជាក់ស្ដែងថាតំបន់នេះត្រូវបានលិចក្រុមផ្ទះពួកគាត់ក៏បានជ្រៅដែរយើងមើលទិដ្ឋភាពជារួមនៅនេះមេឃហាក់បងកម្ពស់ទឹកថ្ងៃនេះ 14.10 សង់ទីម៉ែត្រទឹកថ្ងៃនេះឡើង 0.22 សង់ទីម៉ែត្រនៅតែបន្តឡើងគ្រាន់តែឡើងតិចជាងម្សិលមិញ 0.32 សង់ទីម៉ែត្រហើយយើងមើលឃើញទិដ្ឋភាពជារួមនៅតំបន់នេះឃើញពួកគាត់បានទូសម្ភារៈដើម្បីដើរជំនះទឹកហូរខ្លាំងបងប្អូនហូរខ្លាំងមែនតើត្រឹមចកេះរបស់ពួកគាត់មានន័យថាឡើងជ្រៅថ្ងៃនេះឡើងលឿនមែនតើបងប្អូនយើងនឹកស្មានដល់ថាវាឡើងលឿនឡើងមួយផ្លែតដល់ណាដល់ណីអីអញ្ចឹងយើងមិនសមមិញអត់តន់បាននេះទេយើងកន្លែងនេះនៅរាក់ឡើយទេតែកន្លែងនេះខ្ញុំឈើនេះឥឡូវចិត្តធំចកេះហើយនេះគឺចិត្តទិដ្ឋភាពជារួមហើយផ្ទះបងប្អូនប្រជាពលរដ្ឋដែលនៅខាងហ្នឹងក៏នៅមានន័យថាពាក់មានន័យថាជ្រៅមែនតើពាក់កណ្ដាលជើងសសរហើយខ្ញុំដើរបានតែត្រឹមហ្នឹងទេបើសិនជាទៅមុខទៀតវានៅជ្រៅអញ្ចឹងខ្ញុំឈរពីនឹងឡាយទៅហើយទិដ្ឋភាពបងប្អូនប្រជាពលរដ្ឋនៅតែជំនះមានន័យថាគាត់នៅតែជំនះអវ៉ាន់ក៏ដូចជាមានន័យថាសម្ភារៈរបស់ពួកគាត់ដូចជាសត្វគោក្របីក៏ឡើងទៅមុនហើយឡើងតាំងពីទឹកដល់ក្រោមផ្ទះម៉េះអញ្ចឹងវាអត់ជាបញ្ហាដូចលោកតាបានបញ្ជាក់អញ្ចឹងថាវាអត់មានជាបញ្ហាសម្រាប់បងប្អូនប្រជាពលរដ្ឋនៅសត្វគោក្របីអីរបស់ពួកគាត់ទេដោយសារតែគាត់បានដឹងមុនទោះបីឡើងលឿនមិនដោយក៏តែគាត់បានត្រៀមលក្ខណៈទុករួចស្រេចហើយវាអត់ប៉ះពាល់អីទេប៉ុន្តែទឹកយើងមិននឹកស្មានថាវាឡើង3ដងមានន័យថាឡើងរហូតហើយឡើងលឿនរយៈពេល2ថ្ងៃ3ថ្ងៃគឺលិចលើដើមទៀតអញ្ចឹងបើសិនជាដូចខ្ញុំបញ្ជាក់ថានៅខាងលើនៅតែបន្តឡើងអញ្ចឹងនៅតែលិចនៅយើងនៅខាងក្រោមនៅតែបន្តឡើងដែរបើខាងកាចេះមិនស្រក់ទេគឺយើងនៅតែបន្តឡើងតែបើកាចេះស្រក់ទាំងត្រៃស្រក់យើងយ៉ាងតិចក៏2 3ថ្ងៃទៅស្រក់តាមហើយខ្ញុំបានបង្ហាញពីទិដ្ឋភាពនេះកាលពីម្សិលមិញថ្ងៃនេះខ្ញុំបង្ហាញម្ដងទៀតនៅកន្លែងតំបន់នេះខ្ញុំចង់ដឹងថាពីជម្រៅទឹកនៅកន្លែងនេះគឺជ្រៅមានន័យថាជ្រៅមែនបងប្អូនអាចវានឹងដល់ធំចកេះហើយផ្ទះយើងមើលទៅស្ថានភាពផ្ទះទៅគឺអ្នកផ្ទះគឺបានពាក់កណ្ដាលនៅជើងសសរអញ្ចឹងទឹកឡើងលឿនខ្លាំងដូចខ្ញុំបញ្ជាក់ថាបើគុំបានហើយកន្លែងនេះបើសិនជាគុំបានផ្ទះក៏ដូចជាដើមឈើនៅខាងក្រោយទេគឺកម្លាំងទឹកហូរខ្លាំងមែនទែនហូរពីបឹងចូលទៅទន្លេវិញបងប្អូនដឹងស្រាប់ហើយថាទឹកវានៅវល់វាឡើងពីខាងលើមកវាចូលពីទន្លេចូលបឹងពីបឹងចូលទន្លេវិញអញ្ចឹងហើយខ្ញុំនៅតែទទូចដែរថាសូមឲ្យបងប្អូនដែលមានកូនចៅមានការប្រុងប្រយ័ត្នចំពោះក្មេងៗដែលលេងទឹកសូមមានអាវពោងសុវត្ថិភាពក៏ដូចជាណែនាំពួកគាត់កុំឲ្យលេងកន្លែងដែលជ្រៅហើយពីជិះវៀងបកគ្រោះថ្នាក់ដោយយថាហេតុណាមួយហើយយើងមើលជាក់ស្ដែងថាវាលិចហើយបើខ្ញុំទៅមុខទៀតនោះអ្នកខ្លះដើរមកក៏ធឹមកឲ្យបងប្អូនហើយទឹកឡើងហូរខ្លាំងបើសិនជាយើងមើលជាក់ស្ដែងពីផ្ទះរបស់ពួកគាត់មកនេះគឺហូរខ្លាំងមែនទែនបើយើងដើរចង់ប៉ៅហើយនេះ
តែដែលទៀបហើយនៅទៀមដែលតូបលក់វ៉ាន់របស់គឺត្រូវបានលិចពាក់បាតែម្ដងអញ្ចឹងត្រូវបានលិចហើយចឹងពួកគាត់អាចបានដើរបានអូនលេងទឹកស្រួលកុំលេងឡើងហូរពេកហើយយើងនឹងបន្តទៅត្រឹមមុខទៀតដើម្បីឲ្យដល់កន្លែងដែលខ្ញុំឈរហ្នឹងថាវានៅត្រឹមណាហើយពីម្សិលមិញនៅកន្លែងនេះអ្នកលក់ដូរក៏ដូចជាបងប្អូនប្រជាពលរដ្ឋដូចជាបងប្អូនខ្មែរឥស្លាមដែលរស់នៅទីនេះតាមអង្គសង្ការផ្លូវត្បិតទឹកលិចតែគាត់នៅអាចប្រកបរបរលក់ដូរលក់អីបានធម្មតាប៉ុន្តែថ្ងៃនេះគឺមិនអាចលក់ដូរអីបានទៀតទេមានន័យថាទឹកឡើងលិចដល់ពាក់កណ្ដាលផ្ទះហើយអញ្ចឹងពួកគាត់មិនអាចប្រកបរបរស៊ីបានទៀតទេកាលពីម្សិលមិញទោះបីជាទឹកឡើងលិចដែរប៉ុន្តែវាលិចទៀតអញ្ចឹងគាត់នៅតែអង្គុយញ៉ាំអីនៅលើទឹកបានតែថ្ងៃនេះអត់ដូចកាលពីម្សិលមិញទេអញ្ចឹងបញ្ជាក់បងប្អូនម្ដងទៀតថាថ្ងៃនេះទឹកនៅតែបន្តហក់ឡើងប៉ុន្តែឡើងតិចជាងម្សិលមិញទឹកថ្ងៃនេះគឺឡើង 0.22 សង់ទីម៉ែត្រឯណោះអញ្ចឹងទឹកឡើងលឿនពីថ្ងៃនេះគេគ្រាន់ថាវាទៀបជាងម្សិលមិញដល់ 0.32 សង់ទីម៉ែត្រហើយកម្ពស់ទឹកនៅទន្លេមេគង្គខេត្តកំពង់ចាមថ្ងៃនេះបើយើងមើលតាមមើលតាមសេចក្តីប្រកាសបទរដ្ឋកោទឹកនិងឧតុនិយមខេត្តកំពង់ចាមមានន័យថាកម្ពស់ទឹក 14.10 សង់ទីម៉ែត្រហើយនេះគឺជាទូកដែលបងប្អូនខ្មែរឥស្លាមដែលគាត់ត្រូវជំនះកូនតូចក៏ដូចជាស្បៀងក៏ដូចជាសម្ភារៈប្រើប្រាស់របស់ពួកគាត់នឹងដើម្បីទៅរកទីទួលសុវត្ថិភាពហើយដោយសារតែគាត់នៅផ្ទះតូចអញ្ចឹងទៀមគឺត្រូវលិចបើអត់នៅអត់ហើទេគឺត្រូវលិចលងពិបាកអញ្ចឹងហើយបងប្អូនមើលផ្ទះខ្ពស់គាត់នៅតែបន្តនៅលើតែដោយសារតែគាត់អត់ប៉ះពាល់ទេដោយសារគាត់នៅទីទួលខ្ពស់នៅលើផ្ទះខ្ពស់អញ្ចឹងគាត់លិចទៅខាងក្រោមផ្ទះតែនៅលើផ្ទះគាត់នៅរស់នៅធម្មតាដែរតែបើផ្ទះទៀមយើងមើលទៅស្ថានភាពទៅយើងឃើញថាទឹកត្រូវបានលិចឃើញទេនេះបងប្អូនឃើញនៅក្រោមផ្ទះជាក់ស្ដែងហើយខ្ញុំបង្ហាញកាលពីម្សិលមិញម្ដងថ្ងៃហ្នឹងមកម្ដងជាលើកទី2ហើយដែលគ្រាន់ថាខ្ញុំបង្ហាញឲ្យដឹងពីជម្រៅទឹកហើយនិងកម្ពស់ទឹកបន្ថែមទៀតជ្រោមែនគេសួរជ្រោមែនអត់ស្អីហាហើយគាត់នៅជ្រោហើយនេះគឺជាទស្សនវិជ្ជារួមដែលបងប្អូនខ្មែរឥស្លាមដែលគាត់ត្រូវបានជំនះទៅរកទីទួលសុវត្ថិភាពហើយអ្នកខ្លះគាត់អត់ផ្ទះខ្ពស់គាត់នៅលើណែលោកយាយគាត់ថាគាត់រត់ចោលផ្ទះហើយដោយសារផ្ទះគាត់ទៀតអញ្ចឹងបងប្អូនអញ្ចឹងខ្ញុំទៅជួបពួកគាត់ទាំងអស់គ្នាដើម្បីសួរនាំពួកគាត់តិចថាមិនអីសុខទុក្ខហើយបងប្អូនឃើញចាក់ស្ដែងថានៅតំបន់នេះគឺវាជ្រៅហើយมันអាចធ្វើដំណើរដោយម៉ូតូដោយរថយន្តបានទេហើយនេះគឺជាទស្សនវិជ្ជារួមដែលបងប្អូនខ្មែរឥស្លាមដែលគាត់ត្រូវបានជំនះទៅរកទីទួលសុវត្ថិភាពឲ្យទាំងក្មេងទាំងចាស់និងមានន័យថាគ្រឿងសម្ភារៈប្រើប្រាស់របស់ពួកគាត់ត្រូវតែរកទីទួលសុវត្ថិភាពព្រោះផ្ទះពួកគាត់ទៀបអញ្ចឹងគាត់ប្រឈមនឹងគ្រោះហានិភ័យខ្លាំងអញ្ចឹងគាត់ត្រូវទៅរកទីទួលសុវត្ថិភាពដើម្បីសុវត្ថិភាពរបស់ពួកគាត់ហើយណាមួយដូចជាមានក្មេងតូចច្រើនអញ្ចឹងគាត់ត្រូវប្រុងប្រយ័ត្នតើអើយតើរកទៅខាងណាហ្នឹងអូណោះដែតបោយអីដែតបោយទឹកវាណាដែតបោយទឹកនេះបាយតាណានោះទៅណាទៅរកទីទួលសុវត្ថិភាពតើអើយនេះគឺជាទស្សនវិជ្ជាដែលបងប្អូនប្រជាពលរដ្ឋខ្មែរឥស្លាមដែលគាត់ត្រូវបានជំនះទៅរកទីទួលសុវត្ថិភាពទាំងក្មេងទាំងចាស់ដើម្បីជៀសមានន័យថាជៀសពីគ្រោះហានិភ័យដោយទឹកជំនន់ដោយយថាហេតុខ្ញុំបានបង្ហាញបងប្អូនតែប៉ុណ្្នឹងហើយចង់រៀបរាប់ពីព័ត៌មានបន្ថែមតកតងនឹងជីវភាពក៏ដូចជាស្ថានភាពទឹកឲ្យបងប្អូនបានដឹងពីកន្លែងតំបន់ដែលនៅស្ថិតនៅខាងឃុំចរោនឹងឲ្យបងប្អូនបានដឹងហើយបានឃើញហើយនឹងបានទស្សនាទាំងអស់គ្នាថាទឹកហ្នឹងគឺនៅដល់កម្រិតណាហើយគឺជ្រៅកាលពីម្សិលមិញអ្នកមីងក៏នៅលក់កាហ្វេបានទេហើយអ្នកផឹកកាហ្វេគឺនៅមុខនឹងបានទេតែឥឡូវហ្នឹងគឺផិតលិចហើយគឺផឹកលែងបានហើយអញ្ចឹងលក់ដូរក៏លែងបានទៀតកាលពីម្សិលមិញដែលខ្ញុំមកហ្នឹងគឺនៅលក់បានធម្មតាទេតែទឹកឡើងលឿនមែនតើបងប្អូន
chẳng còn lên lụa bàn thì đây mình này tha à lấy tù để con lụa nó cứ smile năng vẽ cả đà tật hình hay dương bằng hai bom ôn Peter tập hiệp này cái này ní đầm bòn ní này phun phải tối để nhom chờ ní hơi plei từ là hốt nó dương từ thoáng là hốt nó mình này tha vía chia phun ca thông đại vọt ca thông nó nơi khang khung chở rố tật đây khung chở rố thì mùi sọc từ bông khai từ bông khung năng hay cái này nó cái thời bàn là vậy bà sân chỉ cái này nâng tầm chạy cây phun mình này tha vọt đông vọt ca thông nó cứ mình này tha vì chơi dương năng tiết vì chơi khăn mình tên chẳng thấy bông bông tha lơ plei nó phải chỉ vào bạn không cả chi tụ từ đây và sân chỉ chọn chi tụ thời chi tam từ lễ rồi đôi chi tam khang khôi cha bông bông chi rót này tây bằng hàng gọi phù cục lăng lại ní hố chỉ tới vì của bạn tè bông bông chi rót vì nơi hồ lại giờ toàn smile cái ní vì nơi hồ cùi chẳng bị ai pa tè pa lục ồn chẳng dương còn nằm hai phân nắng hay nhung có trong từ đằng thà ở đò na đầm bì ở vì lịch thầm na tiết nơi khang trồ chẳng bên ta chi tụ chlong thì từ màu thì ông ơi ông xua môi mấy ông xôm xua môi mấy ông đào mau bên nào té không đi chơi là téo nó khang đông mình hay lịch khang này không lịch chơi chứ nữa hay lỡ vặn ấy con trai ấy thế nào vậy lang ca bị lang du nữ bà tắc sao mấy lang lại miền này tha ca pim sao mấy ngày nắng miền này tha tắc lang khang ổng lang khang này ca pim sao mấy lại nắng mệt lại nắng trong vậy thôi thì thật cái toàn mình thật bà đặc biệt mà đa dục ngày thật ní lang mà ngày mình dục thì giống như lịch khang này hay lỡ tero ti tua vào tập phiêu này ấy chẳng ai bên nắng tao ôm ngày vậy nơi ô người ta nói nữa bà ta sạch cô ấy sạch đấy dương chỉ lý ó này sạch ấy sạch châm rồi ấy nè bà mình đi cái màu cam rồi bà thấy ông miền tu sầm đẹp luôn này phòng miền tu đây nè bà bà viết play chứ ông viết play hơi viết thay ấy sầm đẹp ông pe kêu tập chân nôn chẳng rồi cô viết đại xóm đại ấy xóm mà nè nè từ lề nè và tập phần năng ấy nè bà làng mặc làng lấy lên trên nè bà ba chi phải chạm chẳng món nè bà thấy ông ở bên trong miền tây tha là phiệp ngày ní ca bờ phiệp thiệp nâng ca năm muốn tha phiệp tắc mạch đấy vì ai nâng lang pu chương nâng tiết rồi cô bà mà tắc tiết năm tới nè dương thì ngày này thời đó phải tiếp đang chặt thôi rồi mùi lá ngày nó tam thiệp nữa bà ấy ông minh nâng tha ở khang lứa vì sọ nữ rồi cô nơi là to lang thế bà bị chuyên môn cà pin sao mấy lang khăng lườn và cơn ông và ba bạn mới lái ông khơi nhá mày hay đi cái chia tập hiệp chỉ rùm bong bóng không ai làm gì còn mau pi xá đào tạt tè thấy tên lên tập hay dương bằng hai pi tập hiệp chỉ rùm hay chi hiệp bong bóng chỉ bờ đại ru nơi khang phum để lấy tắc đôi nhom ba mà trẻ chẳng tha vi tử tại thì còn tái dương trong đăng pi tha hiệp bọc phụ quạt pi chủng rơi tắc để lang pu hay phụ quạt miền chỉ hiệp ru nơi trăm hai bát ná cứ đôi ông phó bà trẻ tha cam pi mà giờ mấy tắc cứ nơi lại nhóm cứ nơi tiếp thì bàn tay ngày đi làng lịch lườn chẳng pu chẳng thua pu quạt thấy chủng lia thấy đó ti tua vào tập hiệp lườn này hay làng lườn làng lịch hay nè để đôi nhom trẻ tha cái này ní con mình tụt tầm ai phở tụt bán đi cứ có thời ta hộp đa để mà chương bà chọn bà tụt cứ thời tờ tam tờ lý rồi tờ khang khối này tây bằng đại xa ta đồng bòn nắng cứ viên cái tà phùm trắng vì hố bà sân chia dương hiên tập bác vì bốc so tè bốc tè kỳ trắng vì vừa bạn tịnh hơi
dương mưa tết tập hiệp nhom bằng hai nhom chụp tam đầu tiên đây đi con bên này ta quạt tu chùm lia văn xăm rẽ đôi chia bọc phụ quạt năng đầm bay từ đầu thì tua vào thì vào cái liệt tích quạt năng này và ấy dương khơi chẹt đai tha cả miền này tha chẹt đai tha nấp để quạt đà đứng từ lưới plei bê tông nắng miền này tha cầm pu tắc nắng từ sức xăng từ thầm chỉ cái hay chẳng thử ta mới bom ôm chỉ pro nàng trắng bên đây thao quát miên tú quát mình ai chi bàn tê mình ai bạc bàn tê trắng thử phờ đào nè đá vuông tú đầm bay đất xăm bẹt chanh này tính chuột hay nhom còn tầm hai tên tập viên chỉ rùm nơi đầm bòn đi ở bom ồn bàn đằng phần nắng hay nhom dây rồi anh chân này thì nhom lái coi dú đây trắng vì vậy thì dú bị ai này cho bạn nhiệt dài tại vì ở miền ấy phải bà sân chỉ miền po miền ấy phải tiết nhom nâng bằng hai đẹp bom ồn rồi bàn đằng tiết hơi thành phim ngày ní cứ lại họ lướn hơi cầmปูtật ngày ní cứ đập buồn chật đập cm bà tam thành đi ở tôi zoom nơi khai cái vùng tràm dương bàn trên sự đây cả nơi tam cái đà này cái đà po miền này tật hay đôi dương khơi như về hồ khơi nhé bông bông khơi như hồ khlang ta có tìm tụ chẳng viên của vạn tích không ca chi mà lơ plei bê tông nơi tam plei không phum nằng chẳng biết là chi nơi tờ lê hay nơi cái đôi chia tục trong xin thì nơi tờ lê cái đôi chia nơi lơ này mình tên nơi khang bằng chẳng nhung còn là để po miền phần năng là bề bông bông màn đắng thấy trong ngày tắt để nhung chơi ní cà pin cho mấy nhẹ thì thấy nó lái mà toàn đo thâm tờ cái plei cay tới thì tôi vào tập thì phần tay ngay nó đo pom spin thì na phần tay nơi cái lại pom nó vì nơi rẻ thì nơi và hai chia thầm không mong chương đi chẳng vì lại lươn tay trong ngày vì ngày ta đo này dương bằng hai bằng ôn vì phần năng vì tập hiệp trên năng chỉ uống tay sâu miền cà trong bây giờ thằng ngọc này cho buộc mấy đại quạt liền tắc dương từ tu thôi dương tay tập sập sai ở đầm bông ôn bàn đằng nâng tiêm lẹ cái nè để xa ta không mấy ngày nâng tắc có thể thịt này nè chân sâu miền cà trong bây giờ pu và mèo không mấy đại quạt liền tắc liền ấy vì chi viên co đây dạ ta hai na mùi khơi nhé bông ôn với ớt xua thì chẳng vì một vạn tị tới ở ai pung ai pung pẹ ai pung pẹ là tôi rồi ô nó ai pẹ ôn ta tôi bên tô này ai pung pẹ nè tôi thế nè cá đi không mấy nha không mấy nhưng tắc từ ai pung pẹ bà đám bay tập thể dục đi rồi mày đà anh áp chịu bà bỏ mình thử mình cà vào một giặt capu cùng tại tại đang thật mấy quạt cho chặt lên quạt dùng quạt ấy còn tái bà xin gì mình ảnh ha tới vì năng niệm vì để sao đấy đời xa tại cà phê hay bỏ bụi trên tòa kia chẳng nhóm ban bằng hai cái tập hiệp chỉរួមnơi đồng bọn để nhóm chơi đấy cứ phun phải tối thật như khung tele bật hay vì mình phun phải tối cho muối năng khung chố tim muối phun mà ca thống tất đây sau cái bông không khai bông không mông cho mũi kinh thì hay nhom nâng bị chọc cả lại và nắngហើយបើសិនជាខ្ញុំមានកន្លែងណាថ្មីបង្ហាញបងប្អូនឲ្យបានដឹងទៀតខ្ញុំនឹងបង្ហាញបន្តទៀតដើម្បីឲ្យបងប្អូនបានដឹងថាតំបន់ណាដែលលិចទឹកខ្លះនិងតំបន់ណាដែលមិនទាន់លិចទឹក